ខ្ញុំនៅមានថ្នាំម្យ៉ាងព្យាបាលនោះគឺពិបាកតែខ្លួនឯងទេលេងលាក់ទៅ ជាងសុជីបើឯងចង់លេងលាក់ក៏ត្រូវតែទុកលុយបន្តិចដែរមិនអញ្ចឹងកុំសង្ឃឹមតែឯងលេងលាក់បានឯសោះ ស្ដាប់សម្ដីតែម៉ាក់របស់បងតើឯងមានដៃប្រមាណកូនស្រីគ្រួសារចាស់របស់ពួកយើងក៏ឯងហ៊ានធ្វើបាបដែរ បងប្រុសអ្នកទាំងអស់គ្នាត្រឡប់មកវិញហើយ អីជន់ពៀវាខ្ញុំហើយអ្នកនាងធំគ្រួសារត្រកូលជាងក្រែងកូនប្រាប់ម៉ាក់ថាប៉ារបស់គេយកប្រពន្ធមួយទៀតហើយបោកបងគេចោលហើយតើអ្នកណាជាអ្នកនិយាយខ្ញុំគឺជាម្ដាយចុងរបស់គេ សុជីមកត្រឡប់មកវិញហើយកូនលំបាកណាស់ហើយកូនស្គមច្រើនណាស់ក៏ប៉ុន្តែភ្នែករបស់កូនគឺថែរក្សាបានល្អណាស់ម៉ាក់ក៏បានរៀបចំរបស់ជាច្រើនទុកឲ្យកូននេះគឺជាផលិតផលដែលកូនចូលចិត្តប្រើអីយ៉ាអ្នកដលងប្រុសអ្នកដលងស្រីទីបំផុតខ្ញុំបានជួបអ្នកទាំងពីរហើយថ្ងៃនេះសុជីគឺមិនសប្បាយចិត្តពួកយើងកំពុងតែតាមលួងនាងសុជីត្រឡប់ទៅផ្ទះជាមួយនឹងម៉ាក់វិញទៅណា ផ្ទះអ្នកទាំងពីរមានផ្ទះដែរផ្ទះនៅក្នុងតំបន់នេះទាំងអស់សុទ្ធតែជាផ្ទះរបស់ពួកយើង អ្នកដលងប្រុសនិយាយបែបនេះគឺចង់មានន័យថាជួបផ្ទះមួយនេះឲ្យពួកយើងមែនទេអេមួយជីវិតខ្ញុំនេះគឺស្អប់ខ្លាំងណាស់មនុស្សដែលញាក់ញោកបែបនេះ អីយ៉ាអ្នកម៉ាក់ក្មេងម៉ាក់គួរតែប្រយ័ត្នបន្តិចទៅមុខរបស់អ្នកម៉ាក់ចាស់យ៉ាងនេះហើយពេលដែលចំទៅគឺមិនងាយជានោះទេគួរតែប្រើផលិតផលថែរក្សាបន្ថែម។